អីវ៉ាន់រាល់ដងប៉ាកែខ្វះភ្ញៀវពេកលើកនេះគឺថាលេងឈុតធំតែម្ដងដឹកមកទាំងឡានទាំងឡានតែម្ដងណាអតិថិជនគឺថាគាត់គ្រប់ត្រមែនតើគាត់ទិញម្ដងម្ដងគឺថាសាហាវណាដាក់មកគឺថាដែរគ្រប់ពេលនិសាលក់ដាច់ជាហោហែណាអីវ៉ាន់ណាចេញរាល់ជើងតែម្ដងដាក់ឲ្យភ្ញៀវសឹងតែមិនទាន់ឥឡូវនេះលេងសើខ្វះភ្ញៀវទៀតទៅព្រោះអីចូលច្រើនខ្លាំងតែម្ដងលើកនេះអីវ៉ាន់ចូលច្រើនណាសឹងថាអត់មានកន្លែងដើរបងបងអើយប៉ុន្តែលក់ដាច់ខ្លាំងយ៉ាងណាក៏មិនភ្លេចរក្សាគុណភាពឲ្យអតិថិជនដែរផ្ដោតសំខាន់ទៅលើគុណភាពនិងធានាតម្លៃជូនតែម្ដងមូលហេតុដែលសាខាហាងរបស់យើងលក់ដាច់គឺដោយសារគុណភាពល្អតម្លៃសមរម្យនិងសេវាកម្មល្អតែពីខាងហាងរបស់យើងទៅគឺធានាជូនដោយសុវត្ថិភាពនិងទំនុកចិត្ត100%មកខាងហាងរបស់យើងតែម្ដងបើសិនជាអីវ៉ាន់អត់ល្អអត់មានធានាជូនទេមិនមែនលក់ដល់សប្តាហ៍នេះទេបងបងចា ហើយបងបងត្រូវដឹងថាអីវ៉ាន់គឺថាចេញចូលរាល់ថ្ងៃតែម្ដងបងបងធ្វើការមើលអីវ៉ាន់ជាក់ស្ដែងបានអតិថិជនកំពុងមានតម្រូវការអីផ្សេងផ្សេងអីទៀតមិនថាមួយមិនថាក្បាច់មួយណាទេអាចធ្វើការ chat ចូលនៅក្នុង chat ក៏បានឬក៏អាចចូល Telegram ក៏បានដែរសម្រាប់ព័ត៌មានកាន់តែលម្អិត។